Ok, số đây bị tì krong Sài Gòn, Hồ Chí Minh,ประเทศเวียดนาม Ok, video ហ្នឹងខ្ញុំនឹងនាំគ្នាមកមើលប្រទេសវៀតណាមបើយល់ពីទីក្រុងមួយនៅក្នុងប្រទេសវៀតណាមទីក្រុងលំដាប់ទី2ដែលធំជាងគេនៅក្នុងប្រទេសហ្នឹងខាងក្រោយខ្ញុំគឺជាអាគារ Adventure អ្នកដែលមើលរឿង Fan Marvel ស្គាល់ហើយពិតមួយដែលបងប្អូនខ្មែរយើងមួយចំនួនបានទៅហើយមានកំដរបានដឹងជាពិសេសក្មេងជំនាន់ក្រោយទីក្រុងហូជីមីញឬក៏សៃហ្គននេះជាអតីតទឹកដីខ្មែរដែលមានឈ្មោះថាព្រៃនគរក្រោយសតវត្សទី17វៀតណាមបានកាន់កាប់ខេត្តទាំងមូលហើយបានបដូរជាឈ្មោះសៃហ្គនហើយក៏បារាំងក៏កាន់កាប់បន្តទៀតមកហើយរឿងរ៉ាវវាវែងឆ្ងាយទៀតចឹងបើបងប្អូននេះចង់ដឹងយើងអាចសាកបន្ថែមនេះគ្រាន់ជាប្រវត្តិសង្ខេបខ្លីៗឲ្យបងប្អូនខ្មែរយើងបានដឹងអញ្ចឹងណានៅវីដេអូខ្ញុំបាននិយាយថាជាទីក្រុងទី2ធំជាងគេសំទោសដល់នេះមិនមែនទី2គឺទី1នៅក្នុងប្រទេសវៀតណាមធំជាងគេហូជីមីញហ្នឹងណាហើយប្រជាជនរស់នៅរហូតដល់ជាង10លាននាក់ច្រើនខ្លាំងមែនទែនសឹងស្មើមកប្រទេសយើងហើយតែទីក្រុងនេះមកមានយ៉ាងមែនទែន24ម៉ោងគឺសកម្មរហូតប្រជាជនគឺវាថាមានសកម្មភាពតាំងពីផ្លូវតាំងពីការកស៊ី24ម៉ោងណាគ្នាអានេះខ្ញុំឃើញផ្នែកផ្ទាល់ណាមិនខ្ញុំចេះឮតាមគេទេព្រោះខ្ញុំដើរគឺសង្កដាដល់យប់ជ្រៅសង្កដល់ភ្លឺទៀតទ្រីបមួយហ្នឹងគឺអត់បានទេបានពូនេះគឺថាទៅមកទៅតែខ្លួនឯងនឹងបលឹងនៅណាព្រោះពីយប់ទៅបានគេងហើយទៅជិះឡានបានគេងទៀតហើយបើសិនអ្នកដែលចង់ជិះឡានគឺសរុបឡានផែកខ្ទង់7ទៅ8ម៉ោងពីភ្នំពេញទៅទីក្រុងហូជីមីញណាពេលដែលដូចណាគេឃើញអញ្ចឹងទីក្រុងគេរៀបចំមកគឺសម្រាប់ទេសចរហ្មងទាំងផ្លូវដើរទាំងម្នាក់ជិះម៉ូតូអ្នកជិះឡានគឺងាយស្រួលវាអត់ពិបាកដើររកកន្លែងផ្លូវដើរត្រូវឆ្លងយើងនិយាយពីចរាចរណ៍នៅស្រុកនេះវិញណាគ្នានិយាយពីថាម៉ូតូស្ដាច់ម៉ូតូលើលោកហើយទៅលើពិភពលោកមានម៉ូតូណាច្រើនទីក្រុងហូជីមីញហ្នឹងឯងម៉ូតូរាប់សិបលានទីបែរញុកគ្នាហ្មងប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺវាអត់ញ៉ៃវាអត់ស្ទះចតឹងតតែងប្រជ្រះឬក៏មើលមកឲ្យធ្វើយើងឈឺក្បាលហ្នឹងណាគ្នាអ្នកដើរទៅអ្នកជិះឡានផ្លូវម៉ូតូអញ្ចឹងណាប៉ុន្តែនៅនេះពេលដែលយើងឆ្លងហ្នឹងនេះតែសុំគេបើអត់លើកដៃសុំអីទេគឺគេអត់ខ្វល់ទេគឺបុកបាក់ជើងណាគ្នានិយាយពីថាលឿនគ្រប់តែវារៀងហៅថាហានិភ័យដែរណាខ្ញុំជឿថាអ្នកស្រឡាញ់ភើបគាត់ជាស្រឡាញ់ផ្លូវមួយនេះគេថាផ្លូវ Book Street របស់ទីក្រុងហូជីមីញអញ្ចឹងមកផ្លូវហ្នឹងគេលក់សភៅទាំងអស់ខ្ញុំគិតថាវាជារឿងមួយល្អមែនទែនសម្រាប់ដើម្បីធ្វើការតាក់ទាញទេសចរហើយក៏បង្កើតនៅគេហៅចលនាក្នុងការអានហ្នឹងហើយនៅហ្នឹងមានសភៅគ្រប់ប្រភេទទាំងភាសាវៀតណាមភាសាអង់គ្លេសហើយជនជាតិបរទេសគាត់ចូលចិត្តចឹងមែនទែនហើយកន្លែងទៅឃើញហ្នឹងក៏វាស្ងប់ស្ងាត់ឈឿច្រើនខ្ញុំចូលចិត្តមែនទែនកាបរិយាកាសបែបហ្នឹង How to save money នេះជាសភៅដែលល្បីណាស់គ្នាសភៅហ្នឹងខ្ញុំមានអានេះមួយតែខ្ញុំទិញហើយខ្ញុំយកទៅបានអានខ្ញុំទិញច្រើនណាស់សភៅអ្នកគេអាននេះស្អាតបន្តតោះមួយពិបាកមើលតម្លៃមែនទេតម្លៃទីគោលងខ្លួនណាឃើញ 100k គេថាទិញ2មិនបាន 100k ហ្នឹងមិនមែន 100k ហ៎នេះក្រុមជើងអត់ទេស្អាតអានេះយើងគឺទិញស្រុកខ្មែរជួយលើកទឹកចិត្តខែហ្នឹងណាអរហូតខ្ញុំដល់សួនវត្តបន្ទុំហ៎នេះនៅវៀតណាមមានសួនវត្តបន្ទុំនោះនេះសួនវត្តបន្ទុំសួនវត្តបន្ទុំមាននិស្សិតពួកយើងមកដល់វត្តបន្ទុំហើយប្រវត្តិសុំឲ្យគេមកវល់មកអាអើយឥឡូវមកដល់ចិនវិញនេះឈរមកឲ្យឈរឲ្យឈរអត់បងឈរអស់ហើយឬមួយខ្ញុំចំណាំនៅក្នុងទីក្រុងនេះអ្នកគ្នាខ្ញុំកាន់កាមេរ៉ាចូលគ្រប់កន្លែងផ្សារទំនើបកន្លែងតំបន់ទេសចរមិនថាគ្រប់កន្លែងគ្រប់ជាប់គឺតែមានសន្តិសុខមានពលាប៉ុន្តែរឿងមួយដែលខ្ញុំសរសើរនោះគឺគេអត់ហាមយើងថតគេអត់ហាមយើងកាន់កាមេរ៉ាចូលផ្សារទំនើបកន្លែងហាងគេធំៗហ្នឹងគឺរឿងមួយគាត់ថា positive មែនទេ
nhưng mà đừng thầm mấy tay nơi bính về class nhưng căn camera còn là căn trốn của cái hàm này tao mình cho thọ vào nữa chẳng nhưng cái tha rương đi chỉ rương cho môi chạy tiền hoặc gì chó còn miền sật sấy phiêu nó cao thọ ở đây chẳng mẹ làm tha freedom camera anh tin ở hộp po nó thọ đấy à anh non phim mà thọ xây nè photo anh cái này coi photo booth nè mới không can mau mơ tăng bị tripod tăng bị camera tăng bị máy thì kia mà chọn thọ là sẽ kia nè ê thọ đó mình ấy rồi thọ đó Sam em sẽ toàn Sam sập hả? Ơi em xong bẻ đi em xong bẻ đi ba đấy xong bẻ đi vừa đấy ơi anh ơi thọt cái thọ đó ចំពោះមកមហាវិញនៅគ្នានៅទីនេះគឺអត់ខុសគ្នានៅខ្មែរប្រហែលព្រោះដោយសារតែលំហូរនៃអាបបហាហ្នឹងគឺវាចូលខ្មែរយើងច្រើនដែរប្រហុំហាដូច offer ដូចបាញ់មីបាញ់ស្រងអីណាហើយចំពោះតម្លៃវិញខ្ញុំគិតថាថ្លៃនេះប្រហែលខ្មែរដែរធូរថ្លៃជាងខ្មែរបន្តិចកាហ្វេអីហ្នឹងក៏ថោកដែរពីរសជាតិគឺរសជាតិក៏មិនខុសពីខ្មែរប៉ុន្តែនិយាយទៅវាប្រហែលជាងព្រោះដោយសារយើងវាគេហៅលំហូរចូលមកពីវៀតណាមច្រើនណាម្ហូបហាណាnào he mưa ở tận nổ người ta bị xí tận nổ ăn chơi má nhanh chơi mai phi đập kệ đó em để đắp kệ đó phải làm vậy phải em Chị hả? trong về sang ngày nó đặt phở mà cha thấy đặt bài cha được liên phi ở trong ơi luôn phở em mà vậy mà ấy thì đâu phở nặng tính trong buông phở chọn một cái nước nào nó chỉ đang nát được bất chân nhà khi xưa là tao chuyện là rùi ớt nhưng hiện slide tha rùi bên tay mà phần này tôi tiết gồm thời rùi đây nhưng các bạn chụp sửa này nè là còn sư chưa chật vậy sẽ khoa dương vậy tới còn sư chẳng nên vì ta còn thấy hay định sư đã tệ chứ nữa năng nhâm cái tha vì chuyện này mưa đã sư lo đấy hay nhâm chỉ nhiều từ cho cái tha cho nó nít vì bị khác bị bạc vào ròm nhiều đài và cho nên dương từ lên lại kia mà làm thật trong tuổi dừa chớ nó nhầm là màu hai đấy mà tại mình chán nhau cái tích tuổi gì lấy nó vô bên nào hay khơi chẳng cứ mà nước can nó sợn từ ngay mà nước trong cách thứ năm nước sợn bây mà nói giúp đi mà nước hơi sợn như đang tiệt can là giúp can là rùa nè nè từng phim từ cho từng chuyên rùa hơn nữa máu đập mùi đập pi nơi mình nước đa nơi mình đã hạt pran tạm xuân tạm ấy nhưng mà ha tí trong đấy cứ việc mình chụp chồ món người ta mà pay luôn mà cứ sẽ làm mà pin linh màที่มันพอมาเรามีแบบจอเป็นอะไรนี่คือจีพับสตรีทมวยแต่ที่มีตัวโจคลั่งอย่างเงี้ยน้องจะเอาพอดมอนตัวโจน้องโฮจิมิเนี่ยนะดีวิธามันนึกได้จวนโก้เนี่ยนี่ให้จวนคลั่งมาแต่ในน้องซีซันนี่ซีซันมันซีซัน2ซีซันนั่นนะปลายมันเรื่องมอปีหน้าเราเนี่ยมอบกสมบัติไม่ไหลนึงมองให้ดูคืนจังคือเนี่ยใส่คลั่งที่ดมอนตัวโจมวยนี่คืออัดดูในไทยดูในขมายเยอะนะดูคืนจังคือมีนใส่ในเรื่องนั้นมือไหนยังไม่ใช่บริยายnhưng tới những shock đó là wow like miền chẳng là này còn đây anh ấy vì những cái pi rương vì chỉ miến về vì trả tiền thì cho đấy nè nhưng chưa thà cái lại mới này cứ chỉ chụp sầm khăn mới đẹp hiểu thì cho mà vì chúng mình cũng được quật tròn mà liềnคุณมันจะดอกที่ดับบันเบอร์จงวิดีโอนี้เรียงใครอย่างทัศน์ที่จะทราบไปวิเลเตอร์นั่นคือใครในช่วงอาศัยบานสาวชื่อหรือก็ explore เชิญได้ให้สังกัดดำเนินการทำลองตีแต่วิดีโอนี้ทั่วคือมีกลุ่มน้องซับไซต์เทโชหรือก็โปรโมทปกเกย์ดีคือก่อนในจังแต่กับชาให้ยืงให้ explore ประเทศไม่พูดการอะไรยืงมันแต่การกล้ายืงมือคืนกระทงจนหมดในจังก็ไปช่วยยืงดีจังเลยนะให้ complete ยันมีวิดีโอมือตีได้ยังนำเธอเป็นใครดาราอยู่ในใครมวยได้รอในธรรมชาติปริพนมល្អមែនតើវីដេអូមួយនឹងខ្ញុំគិតថាល្អជាងនេះ3ដងអញ្ចឹងកម្រង complete រងចាំទស្សនាអូខេអរគុណជួបในវីដេអូក្រោយជម្រាបលា